សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងលើកយកវិធីសាស្ត្រពីរបៀបនៃការផ្លាស់ប្ដូរឈ្មោះ page មូលហេតុនេះបានយើងធ្វើការផ្លាស់ប្ដូរ page ដោយសារតែកត្តាមួយចំនួនដូចជា page ដែលយើងទិញពីគេមកយើងចង់ធ្វើការផ្លាស់ប្ដូរ page សម្រាប់ខ្លួនឯងមួយទៀតជា page ដែលពិបាករកដោយសារតែឈ្មោះរបស់យើងវែងពេកអញ្ចឹងយើងធ្វើការផ្លាស់ប្ដូរឈ្មោះឲ្យខ្លីងាយស្រួលក្នុងការស្វែងរកជាដើមហើយវិធីសាស្ត្រងាយប៉ុន្តែខ្ញុំសូមធ្វើការបញ្ជាក់ផងដែរថា page ដែលយើងធ្វើការផ្លាស់ប្ដូរឈ្មោះជាញឹកញាប់ពេកក៏មិនច្រឡំដែលដោយសារតែវាធ្វើការ strict ឬក៏បិទមិនឲ្យយើងធ្វើការផ្លាស់ប្ដូររងចាំរយៈពេលយូរបានយើងអាចធ្វើការផ្លាស់ប្ដូរបានអញ្ចឹងហើយមួយទៀតបងប្អូនដែលមិនទាន់ជួយចុច Subscribe សូមជួយចុច Subscribe ឡើងដាក់រូបកណ្ដឹងដើម្បីទទួលបានព័ត៌មាននិងចំណេះដឹងថ្មីៗពី Channel របស់យើងខ្ញុំ